តើដំណライអង្គរកម្ពុជាអាចស្រុតចុះដោយសារឥណ្ឌាដកបំរាមនាំចេញអង្គរឬទេតសកកនឹងណែនាំចេញស្រូវក៏ដូចជាអង្គរសូមប្រងប្រយ័ត្នខ្លួនឲ្យហើយពីព្រោះតើឥណ្ឌាដែលដាក់បំរាមនាំចេញអង្គរដើម្បីរក្សានៅសន្តិសុខស្បៀងនៅក្នុងប្រទេសនោះនៅពេលនេះបានប្រកាសដកបំរាមចេញវិញហើយ តាមកាសែតបังកកពោចបានឲ្យដឹងថាក្រន់តៃឥណ្ឌាប្រកាសដកបំរាមការនាំចិញ្ចអង្គរនេះភ្លៀមតម្លៃអង្គរសនៅលើទីផ្សារអន្តរជាតិបានធ្លាក់ចុះភ្លៀមភ្លៀមសារព័ត៌មាននេះបានរាយការណ៍ថាតម្លៃអង្គរសក្នុងស្រុករបស់ថៃបានចាប់ដើមធ្លាក់ចុះបន្ទាប់ពីប្រទេសឥណ្ឌាបានបន្តការនាំចិញ្ចអង្គរសដែលមិនមែនប្រភេទអង្គរបាសម៉ាទី មកដល់ពេលនេះនៅពេលដែរឥណ្ឌាប្រកាសដកបំរាមចਿੰញភ្លៀមពិភពលោកត្រូវបានគេប៉ាន់ប្រមាណថានឹងមានបរិមាណស្តុកអង្គរនៅលើទីផ្សារអន្តរជាតិកើនពី5ទៅ6លានតោនក្នុងមួយឆ្នាំកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះអង្គរសបាក់ បរមភិរយរបនឌៀត្រូវបានប្រកាសនាំចេញត្រឹមតម្លៃ490ដុល្លារអាមេរិកប៉ុននោះក្នុងមួយតោនការប្រកាសនេះបានធ្វើឲ្យតម្លៃអង្ករម៉ាក់5%របស់ប្រទេសថៃបានធ្លាក់ចុះពី550ដុល្លារទៅ520ដុល្លារក្នុងមួយតោនគិតត្រឹមថ្ងៃទី7ខែតុលាឆ្នាំ2024តម្លៃស្រូវសើមដោយសហព័ន្ធស្រូវអង្ករកម្ពុជាបានប្រកាស ន 200... ៅមានតម្លៃសំរុំដោយ1គីឡូក្រាមអាចលក់ចេញ1000រៀលទៅ1240រៀលខណៈដែលមុននេះពីខែតម្លៃអង្គបាក់5%របស់កម្ពុជាគឺមានតម្លៃពី650ដុល្លារទៅ1400ដុល្លារអាមេរិកនៅក្នុងមួយតោនទៅតាមប្រភេទអង្គ អង្គបាក់5%ជាប្រភេទអង្គការសកម្ពុជាត្រូវបានគេដឹងថាមានតម្លៃប្រមាណជា650ដុល្លារអាមេរិកទៅ670ដុល្លារអាមេរិកក្នុងមួយតោនតាមតិនណៃតាស្ទិស្តាដុនខម មកដល់ពេលនេះនៅលើពិភពលោកនៅក្នុងចំណោមកំពូលប្រទេសទាំង10នៃការនាំចេញអង្ករតួបីជាកម្ពុជាមិនឈរនៅលេខរៀងទី1ពិតមែនតែកម្ពុជាស្ថិតនៅលំដាប់កំពូលមួយដែរនៅក្នុងតារាងឥណ្ឌាលេខ1ថៃលេខ2វៀតណាមលេខ3ប៉ាគីស្ថានលេខ4អាមេរិកលេខ5ចិនលេខ6ហើយកម្ពុជាស្ថិតនៅក្នុងលេខរៀងទី7មីយ៉ាន់ម៉ាលេខរៀងទី8ប្រេស៊ីលលេខ9និងអ៊ុយរ៉ាហ្គាយលេខ10 តាមទួលេខពីសហព័ន្ធស្រីអង្គការកម្ពុជាអាចនឹងថាដល់ខែ8នៃឆ្នាំ2024កម្ពុជាបាននំជិញអង្គសរុបចំនួន412023តោននៅក្នុងដំឡៃ305លានដុល្លារអាមេរិកទៅ64ប្រទេសតែស្រូវគឺអាចនំជិញដល់ទៅ3ក بية 3លានតោនដែលមានដំឡៃ910 8លានដុល្លារអាមេរិកនេះគឺជាសក្តានុពលនៃវិស័យស្រូវអង្ករកម្ពុជាដែលសម្រេចបានបទប្បញ្ញត្តិយ៉ាងណាក៏ដោយសមិទ្ធផលទាំងនេះបានសម្រេចបានគឺនៅក្នុងអំឡុងពេលដែលឥណ្ឌាដែលជាទីផ្សារអង្ករធំបំផុតរដ្ឋបិតកានាំចេងដែលសារតែបញ្ហាអសន្តិសុខស្បៀងនៅក្នុងប្រទេសតែមកដល់ពេលនេះឥណ្ឌាដកបម្រាមវិញដោយជំនះផលប៉ះពាល់និងមានទោះបីជាដោយប្រយោជន៍ដែរ គេដឹងថាមកដល់ពេលនេះទីផ្សារអង្គរកម្ពុជាភាកចរើនគឺជាទីផ្សារអង្គរប្រណិតដែលមានតម្លៃថ្លៃព្រោះតែគុណភាពវាមិនសូវចោតទេប៉ុន្តែស្រូវវាអាចមានបញ្ហាពីព្រោះតែស្រូវភាកចរើនដែលប្រទេសជិតខាងមកទិញពីកម្ពុជាអាចជាប្រភេទស្រូវផ្ដាល់អង្គរសដែលងាយស្រួលលក់ចេញងាយស្រួលដាំឆាប់បានផលនៅក្នុងរយៈពេល9ខែនៃឆ្នាំ2024នេះ វៀតណាមបាននាំចេញអង្គរបានប្រមាណជាង7លានដុល្លារនៅក្នុងតម្លៃសរុបចំនួន4.37ពាន់លានដុល្លារហើយជាមជ្ឈមណ្ឌលតម្លៃអង្គរវៀតណាមលក់ចេញបានត្រឹមតែ524ដុល្លារអាមេរិកក្នុងមួយតោនតែក្រោយពេលដែលឥណ្ឌាបានទីផ្សារអង្គរវិញតម្លៃអង្គរវៀតណាមធ្លាក់ចុះស្រឹបផងដែរតាមសារព័ត៌មាន VNA Express បានរាយការណ៍ថាអង្គរវៀតណាមនាំចេញនៅខែកញ្ញាបានធ្លាក់ចុះមកនៅត្រឹមតែ 548ដុល្លារអាមេរិកប៉ុណ្ណោះក្នុងមួយតោនគឺធ្លាក់ចុះប្រមាណជាង70ដុល្លារអាមេរិកផ្អែកតាមតកលហិកានេះដែរសហព័ន្ធស្រូវអង្ករកម្ពុជានិងស្ថាប័នពពាន់គួរតែត្រៀមខ្លួនទុកជាមុនដើម្បីលៃលកឬក៏ចាត់វិធានការពីព្រោះតែស្រូវអង្ករធ្លាក់ថ្លៃកសិករនិងអ្នកនំចេញក៏ដោយជាអ្នករកស៊ីអង្ករនិងស្រែកមិនខាន